សោមជូនរឿងនីតិញ្ញាណខ្មែររឿងនៅម៉ោង12យប់ លោកណនៀងនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍លោកណនៀងនិងប្រិយមិត្តសាជាថ្មីមកកាន់ Channel រឿងប្រេងខ្មែរជាបន្តទៀតដែលមានខ្ញុំបាទគឺជាអ្នកសម្របសម្រួលនិងរៀបចំនៅក្នុង Channel មួយនេះជូនប្រិយមិត្តលោកណនៀងស្ដាប់ហើយនៅក្នុងថ្ងៃនេះខ្ញុំបាទបានលើកយកនៅរឿងនីតិនរន្ធត់ប្រិយប្រូចមួយទៀតយកមកជម្រាបជូនប្រិយមិត្តបាទដោយសារតែប្រិយមិត្តគឺគាំទ្រច្រើនមែនតើអរគុណច្រើនសម្រាប់ការគាំទ្រអីឡូវនេះខ្ញុំចង់ទៅថាតើរឿងនេះមានអត្ថន័យខ្លឹមសារយ៉ាងណាសូមមើលរំប្រិយ រឿងនេះបានកើតឡើងអំឡុងឆ្នាំ2000កាលនោះដើមឡើយត្រង់ចំណុចរងវងមូលព្រះនរាយខេត្តព្រះវិហារពុំទាន់មាននោះទេដំបន់នោះគេហៅឈ្មោះថាច្រោមកជ្រូកពិសិដ្ឋគឺជាកូនអ្នកលក់ដូរតូចតាចម្នាក់ដែលរស់នៅក្បែរសាលារៀនអនុវិទ្យាល័យហ៊ុនសែនត្បែងមានជ័យរាល់ថ្ងៃពិសិដ្ឋ គេតែងតែធាក់កងទៅរៀនគូភាសាអង់គ្លេសនៅមណ្ឌលភាសាចាស់ថ្ងៃនេះក៏ដូចសពដងដែរពិសិដ្ឋជីកកងទៅរៀនគូធម្មតានៅម៉ោង7:30នាទីរហូតដល់ម៉ោង9:30នាទីទៅបកត្រឡប់មកផ្ទះវិញថ្ងៃនោះនារីគឺជាមិត្តสนิทស្នាលរបស់ពិសិដ្ឋ បានពឹងឲ្យគេជួយជូននាងទៅផ្ទះគឺពីភូមិប៉ាលហាលពួកគេទាំងពីរអ្នកជីបណ្ដើនីយីលេងជាមួយគ្នាបណ្ដើយ៉ាងស្របាយរីករាយតាមរបៀបមិត្តភ័ក្តិយល់ចិត្តគ្នានិងสนิทสนមប្រមាណជាចិត្តមួយម៉ោងក្រោយមកពួកគេក៏បានទៅដល់ផ្ទះរបស់នារីពិសិដ្ឋចូលមកលេងក្នុងផ្ទះមួយភ្លែតសិនមកហូបទឹកហូបអីសិនទៅ ម anyway, really ្ដាយន Sa... Some... ារីដ Zero... ែលដេកលេងនៅក្រោមផ្ទះបានហៅពិសិដ្ឋបាទអ្នកមីងហៅចោគ្រួសារខ្មួយសុកស្បាយឬទេម្ដាយរបស់នារីសួរទៅពិសិដ្ឋពិសិដ្ឋក៏ឆ្លើយថាបាទសុកទេអ្នកមីងខ្ញុំគិតថារោគលៀអ្នកមីងនឹងនារីសិនហើយព្រោះអីយកជ្រៅណាស់ទៅហើយអូមិនអីទេខ្មួយខ្មួយទៅចោសុកស្បាយតាមផ្លូវណាពេលនោះពិសិដ្ឋក៏ឆ្លើយបាទអរគុណច្រើនហើយមីង ព <oticality> ិសិដ្ឋក៏ទៀងកង់ធាក់មកផ្ទះវិញជីបានប្រហែលជាមួយគីឡូម៉ែត្រក៏ស្រាប់តែកង់របស់ពិសិដ្ឋបែកពេលនោះពិសិដ្ឋក៏បੰដាកង់រហូតដល់ម៉ោង7:11កន្លះទៅហើយมันយូរប្រហែលពិសិដ្ឋក៏បੰដាកង់មកដល់ចំណតជ្រมาะជ្រ وق នោះល្មមភ្លៀមភ្លៀមនោះ កេហៈមានអារម្មណ៍ខុសផ្លែកពីធម្មតាគឺខ្ជិលកាន់តែត្រជាក់ស្រឹបៗខ្លាំងឡើងខ្លាំងឡើងស្រាប់តែចង់បុកពោះជាមួយនឹងសម្លេងឆ្កែលូយ៉ាងក្រលួយគូអោយព្រឺក្បាលជាពន់ពេក ស្របពេលនោះដែរស្រាប់តែមានសំឡេងខ្ទោខ្ទោញយ៉រដីហាក់ដូចជាសัตว์អីដោះធំសម្បើមដើរមករកគេអ៊ីចឹង ពិសិដ្ឋមានទឹក20ស្លេកស្លាងលេបទឹកមាត់ទឹកកលឺសូក្អឹកៗភ្នែកខំសម្លឹងទៅតាមទឹះនៃសម្លេងនោះតែអ្វីដែលគេបានឃើញគឺស្រមោលខ្មៅដធំមួយដែលមើលទៅរូបរាងនោះដូចជាសัตว์ប៉ុន្តែមិនច្បាស់គេក៏បានសម្រេចចិត្តដើរទៅមើលព្រោះអីវាមកផ្ាំងផ្លូវទៅផ្ទះរបស់ពិសិដ្ឋនោះឯង ភ្លៀមភ្លៀមនោះពិសិដ្ឋហាក់ស្ទើកៀងបេះដូងព្រោះសំលេងឆ្កែលូគឺចែងសัตว์មួយនោះនោះគឺជាសัตว์ឆ្កែខ្មៅមួយដែលមានក្បាលដល់ទៅ3ខ្លួនរបស់វាធំធំប៉ុនដំរីភ្នែករបស់វាក៏ហោមដូចជាភ្លើងកំពុងសម្លឹងមករកពិសិដ្ឋ អណ្ដាតរបស់វាហូទឹកមាត់ក៏ខ្លាពិសិដ្ឋឈោសម្លឹងវាដោយផ្លឹកសမာណីមិនដឹងរត់យ៉ាងណារួចទេភ្លៀមភ្លៀមនោះគេក៏បានភ្ញាក់ខ្លួនដោយសារឆ្កែនោះបានប្រុសមួយទំហឹងហើយរត់សម្ដៅមករកពិសិដ្ឋពិសិដ្ឋស្ទុះមួយទំហឹងខ្លួនចាប់លីកង់រត់បណ្ដាលស្រែកឲ្យគេជួយបណ្ដើប៉ុន្តែហាក់ដូចជាគ្មានបានការអ្វីសោះ ព្រោះគេហាក់ដូចជានៅក្នុងសុបិនចឹងដែរហៅគេក៏ហៅមិនឮហាមតហៅតែមិនឮសំឡេងរបស់ខ្លួនឯងនោះទេគេស្លុតចិត្តយ៉ាងខ្លាំងភ័យផေါងខឹងផေါងឯងមានរឿងភ័យចង្រ្ងាប់ហេតុអ្វីក៏ស្រែកគេមិនឮពេលនោះគេរំភើបកើតធ្លាប់តែឮចាស់ចាស់និយាយពីខ្មោចឆ្កែក្បាលបីតែពេលនេះបានជួបហើយគេមិនដឹងថាបានរស់យ៉ាងណានោះទេ ទោះបីជាពិសិដ្ឋខំរត់យ៉ាងណាក៏កិច្មិនផុតដែរទីបំផុតឆ្កែនៅបានហក់មកខាំក្បាលរបស់ពិសិដ្ឋដាច់ជើងពីរខ្លួនពិសិដ្ឋដេកដួលស្លាប់នៅមុខផ្ទះរបស់ខ្លួនតែម្ដងពេលនោះស្រាប់តែមានសំឡេងសុតៗភ្ញាក់ឡើងគូនមេឃភ្លឺហើយជូរៀបឯវ៉ាន់ពុកទៅលូកពិសិដ្ឋបានភ្ញាក់ពីសបិនអាក្រក់នៅហើយបានឆ្លើយតបទៅកាន់ឲពុកវិញភ្លាមៗទាំងមិនទាន់បាត់ភ័យផងនៅ ពិសិដ្ឋងើបដើបបណ្ដើកកើតបណ្ដើកចោះយោសបអីក៏អក្រក់ម្លេះស្មានថាជាការពឹតឯងភេលឹងញយអាសាច់ពិសិដ្ឋបានយកយល់សបនេះទៅប្រាប់ឪពុករបស់គេហើយគេក៏បានទៅស្រោចទឹករំដោះគ្រោះចាប់តាំងពីថ្ងៃនោះមកពិសិដ្ឋលែងដេកយល់សុបិនអក្រក់តទៅទៀតហើយ លោកនានាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនឹងជាទីរាប់អានបាទរឿងម៉ោង12យប់ដែលខ្ញុំបាទបាននិទានជូនប្រិយមិត្តអ្នកស្ដាប់នៅក្នុងវីដេអូនេះក៏បានឈានចូលមកដល់នាទីបញ្ចប់ទៅហើយបាទរឿងនេះគឺជារឿងដែលនិយាយអំពីការយល់សបិនអាក្រក់ហើយនៅក្នុងចំណឺខ្មែររបស់យើងកាលណាតយើងយល់សបអ្វីមួយដែលមិនល្អគឺយើងតែងតែ បច្ចេកចោលឬក៏យើងទៅរកលោកឲ្យសោតមុនដើម្បីបាទកំអោជួបអ្នកសបិនអាក្រក់នោះទៀតក៏ប៉ុន្តែបើតាមវិទ្យាសាស្ត្រជំនឿបច្ចុប្បន្នគឺគេគិតផ្ទុយអំពីការជំនឿរបស់មនុស្សម្នាក់ម្នាក់អញ្ចឹងគឺគេបកស្រាយទៅតាមវិទ្យាសាស្ត្រគឺគេអាចនិយាយពីចលនាឈាមឬក៏ការធ្វើកានៃហត់អស់កម្លាំងខ្លាំងពេកទៅអាចធ្វើឲ្យយើងសបិនអាក្រក់ឬក៏រវើរវាយផ្សេងផ្សេងជាដើមបាទនេះគឺជាការបកស្រាយផ្ទុយគ្នារវាងជំនឿហើយនិងវិទ្យាសាស្ត្រទំនើបក្នុងពេល បច្ចុប្បន្ននេះអគុណចារ៉ាលោកនាងនឹងប្រិយមិត្តដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានស្ដាប់នៅក្នុងសេរីយ៍នេះតាំងពីចំណុចចាប់ផ្ដើមរហូតមកដល់ចំណុចបញ្ចប់នៅក្នុងវីដេអូនេះ ប្រិសិនបាល់ទនៀងដែលជាប្រចាំថ្មីហើយជោះទទួលបាននៅវីដេអូថ្មីៗជាបន្តទៀតពីឆាណែលរឿងប្រេងខ្មែររបស់យើងបាទលោកទនៀងអាចចុច subscribe ឬចុចលើសញ្ញាកណ្ដឹងហើយលោកអ្នកក៏អាចចុច like ឬក៏ comment ដើម្បីបញ្ចេញជាមតិយោបល់បានផងដែរហើយប្រិសិនប្រអាយសូមលោកអ្នកជួយចុច share ដើម្បីចែករំលែករឿងនេះទៅកាន់ប្រិយមិត្តដទៃដទៃទៀតសូមខំថាជួបលោកអ្នកនាងនឹងប្រិយមិត្តជាបន្តនៅក្នុងវីដេអូក្រោយៗក្នុងនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលាគ្រប់ជំនポーលោកទនៀងនឹងប្រិយមិត្តជាពិសេសទាំងប្រិយមិត្តចាស់និងប្រិយមិត្តថ្មីសូម ប្រកបទាំងសុខសវត្ថិភាពហើយសិក្ដីសុខក្នុងក្របក្រមក្រមសាសនារកការធ្វើដំណើរសូមឲ្យមានសុវត្ថិភាពតាំងពីដើមរៀងរាល់មកវិញ